នេះគឺជាសកម្មភាពបាទពួកខ្ញុំមកបងត្រីស្រែបាទត្រីបឹងធម្មជាតិបាទ បាទត្រី អូយបងអីបងអីបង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 អីបងអីបងបាទ បាទត្រីច្រើន អឺភ្លេចឈឹង ហើយ សំណាញ់ភ្លេចគូភ្លេចដេ ថ្នាំដុសធ្មេញយិនសិនម៉ៃ E series ថ្មីនេះល្អលើសថ្នាំដុសធ្មេញមុនគុណនឹង5ដងជួយកម្ចាត់ក្លិនមាត់ស្អុយជួយបំបត្តិរលាកនិងស្រីវស្អាងចាញ់ធ្មេញជួយឲ្យធ្មេញសស្អាតព្រមទាំងមានអារម្មណ៍ស្រឡះក្នុងមាត់ក្រោយពេលប្រើប្រាស់មួយទីត្រឹមតែ5ដុល្លារប៉ុណ្ណោះប្រើបានរយៈពេលពេញ3ខែ ឯងមកជើងបត់កឥឡូវឯងមើលទូរស័ព្ទហ្នឹងឯងអត់បញ្ចុចមែនឯងហ្នឹងទៅលេងអាទិត្យហ្នឹងគួរណាស់ថារកវិធីអីគឺទៅអាចរកចំណូលបានបន្ថែមទៀតឯងហើយសង្ឃឹមតែស៊ីប្រាក់ខែងាប់ហ่าអត់មានគិតពីអនាគតគិតតែមានបានគេទេអានេះ page គ្មាន page ទេអាខោ Facebook ក៏អត់លេងទៀតអឺតែតអត់លេងទៀតលេងតែ chat ហ្នឹង chat អត់បញ្ចោចទេចាតែលេងហែងមានកំណត់ទៅរកស៊ីអើមាន page មានអីគេដាក់ថតវីដេអូខ្លីៗថត vlog អីដាក់ក្នុង page មាន view មានអីបងប្អូនចូលរួមទស្សនាច្រើនទៅគាត់គ្រប់ត្រូលយើងធ្វើវីដេអូយើងអាចមានក្រុមហ៊ុនផ្សេងៗគេឲ្យយើងថតផ្សព្វផ្សាយអីផ្សេងៗបានលុយចាយអានេះអត់បដ ாய் ទៅនេះមើលទូរស័ព្ទលេងហ្គេម រយចឹង រកអីមិនទេអាឲ្យតែឯងចង់ធ្វើឯងចង់មានចង់បានឯងប្រឹងវាមិនអត់បាយស៊ីឯងមិនក្រទេហាអានេះឃើញតនេតនេឃើញឆ្កែតនេស៊ីបាយតែឆ្កែស៊ីបាយដេកច្បែកដែរនេះចង់ប្រហែលឆ្កែដែរអញនិយាយមកវាអត់ឈឺទៀតហើយបងពាក់មីមើលគាត់តនេគាត់ដើរថតវីដេអូប្លុកថតរត្រីថតនេសាទត្រីថតរកក្តាមរកខ្យងអូធ្វើប្រឡែងពោះថ្ងៃមុនឃើញតែស្ទួយត្រីអាត្រីចាំមកឃើញទេ បាទ បងប្អូនគ្រប់ត្របងប្អូនចង្កាគាត់អត់ដឹងដែរឃើញសុយបានគាត់ថាសុយបានមែនតែពិតត្រីចាំហ្នឹងសុយត្រីចាំតាំងថ្ងៃមុនហ្នឹង អញ្ចឹង តែពនីហ្នឹងចាំថៃសុយបានហើយក្រៅផ្ទះពនីចាំហើយសាក់សុយវាលក្រៅមើលមួយឆ្នាំតើបានតែ1គីឡូផងតែបងប្អូនគាត់ចេះមើលទៅគាត់ឃើញល្អមើលគាត់ធ្វើសុបាយអញចង់ធ្វើអញ្ចឹងថតមកវីដេអូជាប្លុកជាឃ្លីបមកដាក់ក្នុង page បាយនេះមាន page មាន TikTok យល់ទេ បាទ អញយល់អញចេះអត់ទេ យល់ អញកំពុងនឹកឃើញនេះអញមានកំណត់ច្រើនសំខាន់ឯងវាអត់ដកកំណត់សោះឯងតើអញចាក់គូតរហូតចឹងអញចង់ធ្វើដូចទៅបងសំណាញ់ទៅធ្វើបងសំណាញ់ទៅបងត្រីតាមវាលតាមបើហ្នឹងណាយើងបងបានក៏ដោយសំខាន់យើងទិញត្រីទៅទិញត្រីទៅយើងធ្វើបងបានធ្វើអីណានេះយើងទៅថតវីដេអូប្លុកកាត់ទៅអីទៅបងប្អូនគាត់មើលអត់ដឹងទេស្មានយើងដើរបងបានមែនឃើញសบายសบายគាត់ចេះមើលគាត់ចេះបានយូរយល់ទេភេកយើងរីកឡើងធំទៅមានគេឃើញថាភេកយើងល្អវីដេអូយើងផ្ទុះគេឲ្យយើងថតផលិតផលគេបានលុយចាយអាហ្នឹងលុយឯងហ្នឹង បាទ ឯទំនេរឯងម្ដងដេកស៊ីប្រាក់ខែងាប់បាត់ហ่าតែអញវាអត់ចេះបងកំណាញ់តែចេះបងកំណាញ់ទៅបងកំណាញ់ទិញតែត្រីទៅថតប្លុកបាត់ហ្នឹង ហ្នឹងហើយ ឯងហ្នឹងហើយហ្នឹងហើយឥឡូវឯងសួរមានកំណត់អីអត់ឯងចេះបងកំណាញ់អត់ហើយចេះបងកំណាញ់ទេ អត់ចេះផង អើចេះបងកំណាញ់ផងអូដាក់បកខៃដាក់អីធ្លាប់ដាក់ហើយអូបានបងកំណាញ់អញធ្វើបងចូលត្រីច្រើនណា នឹកឃើញហីថៃកើចេះបងសំណាញ់ Tiger ហ្នឹងហើយ អង្គរៈមេហ្នឹងមែន ហ្នឹងហើយគាត់បងត្រីចិញ្ចឹមមកគ្រួសារ តែច្បាស់អត់ បាទ មិនអាចដឹង គាត់ប្រាប់ខ្ញុំ អឡាសតេសួរ Tiger មកតោះថ្ងៃហ្នឹងអាទិត្យតនេអញ្ចឹងគីឡូតនេទៅថតឡើងប្រោយថតមកឯងបានលុយចៃក្រានេះសំខាន់ឥឡូវសម័យសម័យគេដល់រកស៊ីតាមអនឡាញហ្នឹង ឡបងណាណាវិញចំណេញអត់ទេបងឲ្យបងត្រីអីបងឯងមានជីទេអត់ ហឹម គាត់មានជីទេបើលុយគាត់10រៀលទៅគាត់ត្រូវជីមក ជីកង់3មកអស់40000 ហ្នឹងហើយតែគាត់ឆ្ងាយ ឲ្យគាត់មកសិនមកមកមកអញលុយអញចេញឲ្យ ចា ឲ្យគាត់មកច្បាស់គាត់ចេះបងកំណាញ់ណា គាត់ចេះថាគាត់ចាំមកគ្រួសាររឿងបង ឲ្យគាត់មកឲ្យគាត់មកគាត់មកមកជីកង់3មក នឹងបងជីកង់3មក តើអញឲ្យលុយកង់អីគេ បាទ អត់តាមឡើងអស់លុយ40000បាត់ទៀតទេអញ ហ្នឹងហ្នឹងបងលឿនត្រត់ បាទបងប្អូនអ្នកទស្សនាបាទជួយ like ជួយ share ផងបាទខ្ញុំមកនេសាទត្រីដោយការបងសំណាញ់បាទដោយការបងសំណាញ់ចង់ដឹងថាយើងបងបានអត់បាទដោយសារនៅស្រះក្នុងស្រះនេះបាទស្រះនេះគឺថាអឺគេល្បីថាមានត្រីធំធំហើយមានកពើអីទៀតចង់ដឹងថាយើងមកបងជួយចុកកពើអត់តើកពើវាហ៊ានស៊ូជាមួយសំណាញ់ខ្ញុំបានប្រាប់បងប្អូនអត់បាទនេះឥឡូវយើងរៀបចំបងហើយបាទនេះស្រះយើងនៅមុខនេះបាទ ចឹងបងប្អូនតាមដានទស្សនាបងប្អូនគ្នាបាទជាមួយនឹងคลิปវីដេអូខ្លីៗសប្បាយសប្បាយលក្ខណៈថាយើងអ្នកស្រែអ្នកស្រែយើងយើងយើងមានយើងបានយ៉ាងណាយើងមិនភ្លេចស្រែទេបាទយើងមកធ្វើបងណាញ់បងអីយើងទៅសប្បាយអីយើងបានត្រីយើងយកទៅស្លរបៀបស្លស្រែស្រែអញ្ចឹងណាមកខ្មែរយើងណាបងប្អូនបាទនេះអ្នកប៉យនេះហើយ បាទ បាទឥឡូវខ្ញុំបងជួយបងប្អូនទស្សនាបាទតែយើងយើងបិទសិនយើងបងសិនបាទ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 អីណា Tiger តែគេ នោះនោះតោះអត់ពាក់អាវបងនេះមកអាពាក់អាវចុះនេះពាក់អាវរកត្រីមកអត់ទេ បាទ ពាក់អាវនឹងមក ទៅឲ្យនឹងមកបញ្ញាប់ពេកប៉យហៅមកបញ្ញាប់ពេក តោះមកតោះ បងសុំលួយកង់3ខ្ញុំជិះមកនោះអស់50000 ជិះពីណាមកអស់50000 ឆ្ងាយបងហៅបញ្ញាប់មកវិល4 5ជុំ អស់អញហើយ វិញផ្លូវ បានអីចូលមករៀលអស់50000ទៀតណា បាទ មកកុំមកខ្ញុំថតហ៎យល់ទេ Tiger ឯងអ្នកអ្នកអ្នកកាន់ថតខ្ញុំសិនខ្ញុំធ្វើបងណាយល់ទេ បាទបាទ តែតែចេះពេលបងមែនតើ Tiger អ្នកបងណាយល់ទេ បងណាញ់ អើ ខ្ញុំចេះបងណាញ់ណា អញ ប្រាប់ខ្ញុំថាចេះបងណាញ់ចាំមកគូសា ចេះបងជាតិមុន អីគេ ជាតិមុនតាចេះបង ជាតិដល់អាប៉យ ចុះកុំប្រាប់ខ្ញុំថាចេះបងសំណាញ់កុំប្រាប់ថាជាតិមុនជាតិជាតិនឹងណា ខ្ញុំមិនចេះទេខ្ញុំចេះជាតិមុនតាបងតំណាញ់ ចាឥឡូវមានចាំងខ្លះអត់អាជាតិមុនមានចាំងខ្លះអត់ អត់ចាំទេភ្លេចបាត់ហើយ ចំ ហើយឥឡូវខ្ញុំខ្ញុំនៅតែខំទេខ្ញុំមិនតែនៅស្រែណា បងបាននៅអញអស់50000ហើយអត់មកចាក់អត់បងអំណាចផងហ្នឹងអើធ្វើម៉េចអញថតប្លុកនេះ ចេះឥឡូវអឺបងឯងបងសំណាញ់មកឲ្យដាក់ត្រីចូល ញ៉ បាទដាក់ត្រីសំណាញ់មក អាថតថតយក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 ចាំចាំថតបងថតអូ បាទបាទ ចាំមានថាយើងទៅអំណាចនេះហើយយើងធ្វើទម្លាក់ទឹកហើយយើងធ្វើធ្វើទីមកវិញ ធ្វើទីមកវិញមក យើងថត បាទចេះនឹកឃើញដល់បាច់ចឹង កាត់តបានតាមែន បាទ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  ដាក់ជើដាក់ដាក់ចូលដាក់ចូលដាក់ចូល ចឹងមកមក អេគេគេទៅណាទៅណាទៅរៀបថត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 ថតថតឆ្ងាយថតឆ្ងាយធ្វើជាប់ធ្វើជាប់កុំមកថតណាពេលខ្ញុំលើកវិញខ្ញុំថតណាយល់ទេ បាទបាទបាទ ហ្នឹងហើយ អឺ ថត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  ថតថតថត អាតិចមកឃើញទេឃើញទេ ឃើញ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  អាពុយជាប់ណាញ់ពុយជាប់ណាញ់ជាប់ ជាប់ត្រីជាប់ជាប់សម្រាប់ ជាប់សំណាញ់អាមើលពពោះបលានៅក្រោម អឺ ចូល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 បាទបងប្អូនបាទបងប្អូនទស្សនាចូលមកគេតិចមកបាទនេះគឺជាសកម្មភាពបាទពួកខ្ញុំមកបងត្រីស្រែបាទត្រីបឹងធម្មជាតិបាទ បាទត្រី អូយបងអីបងអីបងប្អូនបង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 អីបងអីបាទ បាទត្រីច្រើន នោះមកជួយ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  បាទ អញសរសៃរោកំឡុងរឹកធ្វើបង អូធំ ទឹកដៃបាទទឹកដៃស្មាត់បឹងតមោកបាទនេះបាទឃើញថាជ្រើជ្រើជ្រើអូបាទឃើញថាពេលនេះឡើបុកសំណាញ់មកប្រាវប្រាវបាទជ្រុះទឹកបាទជ្រុះទឹកអូញាក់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 អូខេ អូ អូយបរះមកបរះមកចង់លហើយសំណាញ់ហ្នឹងបាទនេះបាទនេះ អឺទៅណោត្រីអឺភ្លេចឈឹង ហើយ សំណាញ់គ្នាគូតភ្លេចទេសំណាញ់គ្នាគូតភ្លេចទេ អាងំហើយទៅទឹកងាប់បាត់ហើយត្រីមានតែប៉ុណ្្នឹងបានថតទៀតឡើយ តិចមក មិនមិនសិនមកមិនសិនមកហើយថតទៀតបាត់ត្រីនោះអូយពួកបងបាយបាយមកមកឡើងថតមកអញថតមកអញថាគ្មានអំណាចទេជីប្រាក់ខែងំទៅ ថ្នាំដុសធ្មេញយិនសិនម៉ៃ E ស៊េរីថ្មីជាអ្នកជំនាញកម្ចាត់ក្លិនមាត់ស្អុយជួយបំបាត់រលាកនិងស្រីវស្រាយតាមអញ្ចាំងធ្មេញជួយឲ្យធ្មេញសនិងក្លិនមាត់ប្រហើរមានអារម្មណ៍ស្រស់ស្រាយក្រោយពេលប្រើប្រាស់រីឯគុណភាពវិញពិសេសបំផុតមានការធានារ៉ាប់រងពីក្រុមហ៊ុនលំដាប់ពិភពលោក Samsung ទទួលស្គាល់ដោយ ISO 9001និង ISO 14001 ហើយនិយាយពីតម្លៃវិញរឹតតែសមរម្យថ្នាំដុសធ្មេញម៉ាក់អ៊ីតម្លៃមួយទីបត្រឹមតែ5ដុល្លារទេបងប្អូនដោះបានដល់តែ3ខែចំណុះទៅដល់150 ml ឯណោះហើយថ្នាំដុសធ្មេញម៉ាក់អ៊ីមានធ្វើការលក់រាយនិងបោះដុំគ្រប់25ខេត្តក្រុងបងប្អូនកំងចាប់ពី10ទីបឡើងទៅនឹងទទួលបានតម្លៃបោះដុំពិសេស ខ្ញុំចូលចិត្តដុសធ្មេញជាមួយថ្នាំដុសធ្មេញម៉ាក់អេអេ ខ្ញុំចូលចិត្តដុសធ្មេញជាមួយនឹងថ្នាំដុសធ្មេញម៉ាក់អ៊ីអ៊ីខ្ញុំចូលចិត្តដុសធ្មេញជាមួយនឹងថ្នាំដុសធ្មេញម៉ាក់អ៊ីអ៊ី ខ្ញុំចូលចិត្តដុសធ្មេញជាមួយនឹងថ្នាំដុសធ្មេញម៉ាក់អ៊ីអ៊ី។